ព្រះមាតចិត្តមេត្រីហ៊ូសថ្លែងបន្ទាប់ស្ដាប់ចម្លាយសារភាពម្ដាយលើកដៃប្រឡ័យកូនព្រោះតេបដីលែងលះ។បាទ។បាក់គឺនៅខេត្តសិមរៀបបាទស្ត្រីម្នាក់ខឹងបដីលែងលះនិងកូនស្រីមុខដោយឪពុកពេក។ដាច់ចិត្តលើកដៃប្រឡ័យជីវិតកូនតូចដែលមានអាយុជាង1ខែដោយគតុបច្រមោះរួចយកទៅបោះចោលនៅក្នុងស្រះទឹកដើម្បីបំផាត់បាន។បាទ។ ប ਹਾ ការខាងលើនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលកាលឡើងកាលពីវេលាម៉ោង7:30នាទីព្រឹកថ្ងៃទី20ខែតុលាឆ្នាំ2022នៅចំណុចក្រុមទី7បាទភូមិកន្ត្រកសង្កាត់ស្វាយដង្កំក្រុងសៀមរាបខេត្តសៀមរាបមកតាមប្រភពព័ត៌មានពីសមាគមបានរងដឹងថាទៀរិកាដែលបាត់បង់ជីវិតខាងលើនេះមានឈ្មោះថាផាតសុភត្រាបានមានអាយុ1ខែ20ថ្ងៃ កើតបាទថ្ងៃកើតមានលំនៅនៅក្នុងភូមិឃុំកើតខាងលើបាទហើយចំណែកអជនសង្ស័យជាម្ដាយនោះគឺឈ្មោះជាស្រីអូនបាទអាយុ16ឆ្នាំមករបរនៅផ្ទះបាទមានទីលំនៅបច្ចុប្បន្នស្ថិតនៅក្នុងភូមិឃុំកើតខាងលើបាទស្ត្រីជាម្ដាយរបស់ទីឫការរងក្រោះនេះបានរៀបការជាមួយនឹងប្ដីក្នុងកំឡុងឆ្នាំ2021បាទ បាទនឹងមានចំណងអំពីវិពីមន្សល់ຕົកនៅកូនស្រីម្នាក់នោះគឺទ ிய រិការងគ្រោះនេះឯងបាទតាមប្រពន្ធពរមានពីសមាជិកបានបញ្ជាក់អង្គទៀតថាបើតាមការបំភ្លឺរបស់ជនសង្ស័យជាមួយនឹងមະដាយបានសារភាពបាទប្រាប់សមាជិកថាមុនពេលកាត់ហេតុនៅវិលីមម៉ង11យប់ថ្ងៃទី19ខែតុលាឆ្នាំ2022បាទមកគឺនាងបានយកខោអាវ ចាក់ពងរាយក្នុងផ្ទះបាទនឹងយកដំបងឈើជ្រុងអឺមានជော့ដីកូលពីរដើមបាទគឺប្រវែង70សង់ទីម៉ែត្រដាក់នៅមុខទ្វារចូលផ្ទះបាទបន្ទាប់មកនាងបានទៅអង្គយបំបាវកូនបាទនៅលើអង្រឹងក្នុងផ្ទះតែពីរညបាទហើយឃើញអឺមានសភាពស្ងាត់បាទណាមួយយកជ្រៅនិងមនុស្សម្នាដេកលង់ល្អអស់ បាទនាងក៏បានយកដៃស្ដាំបាទគឺគតុបមាត់និងជ្រมาะកូនប្រហែលជា3នាទីទៅបដកដៃចេញវិញបាទបើជឿសង្ស័យជាម្ដាយបានសារភាពបន្តថាពេលនោះនាងឃើញកូនស្រីបាត់មាត់ចឹងមុខស្លេកស្លាំងហើយនាងក៏បានលើក3កូនស្រីពាក់ខោអាវឈុតពណ៌តក្រូចបាទពាក់ស្រោមជើងពណ៌សបាទចេញតាមបង្អួច បាទដោយយកកាប់អីជ োয়া ដាក់ក្បែរមាត់បង្អួចបាទឡើងជွានពីលើនិងជွានលើសុំបង្អួចរួចក៏លូតផ្លោះចេញទៅខាងក្រៅបាទហើយដាក់តម្រង់ទៅស្រះទឹកខាងត្បូងផ្ទះចម្ងាយប្រមាណជា40ម៉ែត្របាទរួចក៏បោះចូលក្នុងទឹកស្រះនោះតែម្ដងបាទបាទហើយដាក់ត្រឡប់មកផ្ទះវិញនិងបានដាក់ទៅប្រាប់មະដាយបង្ការថាមានចោរចូលមកបំរងលួចម៉ូតូ នឹងយកកូនស្រីរបស់នាងទៅបាត់ហើយបាទបាទជនសង្ស័យជាមដាយបាទបានសារភាពបន្តទៀតថាភ្លៀមនោះបងប្អូនក្រុមគ្រួសាររបស់នាងបាននាំគ្នាដើររកក៏ឃើញកូនស្រីរបស់នាងអន டை តទឹកស្រះក្រោយផ្ទះខាងត្បូងអឺពេលនោះពូរបស់នាងក៏បានចុះទៅស្រង់ឲ្យយកកូនស្រីរបស់នាង ទៅមន្តី8ក៏មកអង្គបានមួយសន្តោសក្រុមគ្រូពេទ្យបានប្រាប់ថាកូនស្រីរបស់នាងបានផត់ដង្ហើមបាត់ទៅហើយមកបន្ទាប់មកតើបក្រុមគ្រួសាររបស់នាងបាទយកកូនស្រីត្រឡប់មកផ្ទះវិញរួចក៏រៀបការប្រាប់សមាជិកបាទចោះវិនិច្ឆ័យតែម្ដងបាទរង់ចាំលំអាយតែនាងបានឆ្លើយចំពោះមុខសមាជិកគឺជាចម្លើយប៉ បាននឹងគ្មានការបង្ខិតបង្ខំពីបកគលណាម្នាក់នោះឡើយមកយងតាមការបំភ្លឺពីសាកសីបាននឹងការពិនិត្យកន្លែងកាត់ហេតុរួមទាំងការពិនិត្យសាកសពបាននឹងផ្នែកតាមលោកគ្រូពេទ្យកសលវិច័យខិតស៊ីមរៀបបានបញ្ជាក់ថាទីរិការរងគ្រោះពិតជាបាត់បង់ជីវិតដោយសារតែថប់ដង្ហើមក្នុងអង្គើឃេតកម្មបានពិតប្រាកដមែនបានចំណាយឯមូលហេតុគឺមកពីជនសងសាយជាម្ដាយ ខាងប្តីលែងលះបាទនៅសាលាឃុំព្រមទាំងចុះចោលមិនទទួលការខុសត្រូវជួយចិញ្ចឹមកូនបាទហើយจนសង្ស័យជាម្ដាយឃើញមុខកូនស្រីនឹងដូចប្តីទៀតបាទក៏សម្លាប់ចោលតែម្ដងទៅបាទក្រោយពីសមាជិកនិងវិជ្ជាបណ្ឌិតជំនាញបានពិនិត្យរួចរាល់ហើយសមាជិកបានប្រកល់សອບជូនក្រុមគ្រូសាស្ត្រដើម្បីយកទៅធ្វើប៉ុនតាមប្រប័យនេះ បច្ចុប្បន្នជនសង្ស័យជាម្ដាយបានត្រូវបានកម្លាំងនគរបាលការិយាល័យព្រុំតនកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបកំពុងតែរៀបចំសំណុំរឿងបញ្ជូនទៅកាន់តុលាការខេត្តសៀមរាបចាត់ការបន្តតាមនីតិវិធីច្បាប់បាទបាទពិតជាសាហាវមែនតើបាទម្ដាយនេះបាទមិនដឹងថាជាម្ដាយស្អីទេបាទសូមប្ដីតែសัตว์បាទសัตว์ដេរីឆ្លង មានស្កាយឆ្មាបាក់ក៏វាចេះឆ្លាញ់កូនរបស់វាដែរបាទចំណែកមនុស្សបាទស្រីម្នាក់នេះបាទគឺគាត់អនជាងឆ្កែឆ្មាទៅទៀតបាទគឺសម្រាប់កូនខ្លួនឯងចេះទៅលើកដៃទៅរួចបាទបាទអរគុណសម្រាប់ការតាមដានទេសនារបស់ព្រឹទ្ធមពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា